ថ្ងៃចុងក្រោយនៅម៉ាឡេស៊ីម្ហូបឆ្ងាញ់ឆ្ងាញ់ហើយយើងដើរមកលេងកន្លែង Twin Tower បងប្អូនល្បីនៅម៉ាឡេប្រចាំប្រទេសគេហ្មងណាហើយញ៉ាំ buffet និយាយទៅម្ហូបគេប្លែកប្លែកដែរប៉ុន្តែរសជាតិអាចញ៉ាំបានឬមិនបានអាស្រ័យលើការចូលចិត្តរបស់យើងហើយបើអែមប្លែកឈើអីមានច្រើនប្រភេទតោះថ្ងៃចុងក្រោយនៃការដើរលេងនៅម៉ាឡេបងប្អូនយើងធ្វើដំណើរទៅកាន់រាជវាំងរបស់ប្រទេសម៉ាឡេស៊ីហើយយើងមើលឃើញថាបើសិនជាតុងជាតិលើកនៅក្នុងរាជវាំងគឺមានព្រះមហាក្សត្រកំពុងតែគង់នៅហើយបើសិនជាអត់មានតុងជាតិទេបានបង្ហាញថាព្រះមហាក្សត្រអត់គង់នៅក្នុងរាជវាំងនឹងទេនេះរាជវាំងនៅប្រទេសម៉ាឡេស៊ីបងប្អូនចាប់អារម្មណ៍ជាងគេគឺទាហានរស់បងប្អូននេះឈរមួយថ្ងៃមិនដឹងប្រមាណម៉ោងទេមុខគាត់លង្គ្រាមអាណិតមែនតើបងប្អូនស្លៀកពាក់អញ្ចឹងណាហើយឈរនៅយាមនៅក្នុងនឹងគេហៅទាហានមនុស្សរស់តាំងណាអត់មានថាបំណងការពីអីទេគឺភាគច្រើនគឺមានបងប្អូនភ្ញៀវទេសចរមកមើលហើយថតរូបនេះកន្លែងសំខាន់មកដល់ហើយ Twin Tower ដែលល្បីជាងគេនៅម៉ាឡេស៊ីបងប្អូនអាគារភ្លោះណាអុយមើលពីចង្អាយទៅដូចដែកយើងមើលពីចង្អាយមើលចិត្តដូចកញ្ចក់មើលឲ្យដល់មែនតែនទៅមើលថាដូចជាដែកទេបងប្អូនអត់ដឹងថាគេធ្វើអីពីអីឲ្យពិតប្រកបទេនឹងខ្ញុំអត់ដឹងទេតែស្អាតស្អាតហើយខ្ពស់ខ្លាំងបងប្អូនងើយមើលឡើងថែវឡើងចុកកនេះអាគារមួយចំនួនទៀតហើយឥឡូវនៅម៉ាឡេមានអាគារខ្ពស់ដែលខ្ពស់ជាង Twin Tower ហ្នឹងដំបូងនៅទីក្រុងកូឡាឡាំពួរមានតែអាគារហ្នឹងទេដែលខ្ពស់ជាងគេតោះឥឡូវដល់វេអាហារពេលល្ងាចហើយអាហារពេលល្ងាចនៅម៉ាឡេបងប្អូនប៉ុន្តែរសជាតិម្ហូបចិននេះណាអូយបេបេខ្ញុំចាប់ដើមគោហើយនេះត្រីជូរអែមមានសាច់មាន់មានផ្សិតអំពងហើយនឹងក្តាមឆាម្ហូបប្រចាំតំបន់គេល្បីគឺក្តាមឆាហ្នឹងហើយក្តាមឆាយើងញ៉ាំអាហារពេលល្ងាចហើយមកដល់បន្ទប់គេងបន្ទប់ស្អាតទៀតហើយសន្តាគារនេះសន្តាគារនេះនៅព្រំដែននៅជិតប្រទេសសិង្ហបុរីដើម្បីត្រៀមស្អែកយើងឆ្លងដែនចូលទៅលេងសិង្ហបុរីវិញម្ដងណាហើយយើងរៀបអីវ៉ាន់ចូលបន្ទប់ហើយនេះបងប្អូនអត់ទាន់បានរើចូលសួរបុលទេនេះអាហារពេលព្រឹកណាដើម្បីយើងញ៉ាំហើយចេញដំណើរឆ្លងដែននេះអុយតំណងមានច្រើនបងប្អូនច្រើនមុខម៉ែហ្មងណាប៉ុន្តែម្ហូបខ្លះក៏ញ៉ាំបានម្ហូបខ្លះក៏ញ៉ាំអត់បានអញ្ចឹងមានក្លិនក្រីក្លិនអីហើយនំប៉ាវនេះញ៉ាំបាននំប៉ាវខ្លះអីអញ្ចឹងទៅហើយនេះកាទៀវទឹកសុខកាទៀវស្រស់ដាក់គ្រឿងអីខ្លួនឯងដូចយើងចេះលក់អញ្ចឹងណាមានទឹកស្រស់មានទឹកសុខមានច្រើនមុខដែរមានបរសអីអញ្ចឹងណាចង់ញ៉ាំអីក៏បានដែរប្រភេទអាហារពេលព្រឹកអីអញ្ចឹងណាញ៉ាំមួយបង្គាហើយនេះព្រឹកឡើងហ្នឹងយើងចេញមកពីសន្តាគារចេញមកច្រកមុខនេះមានអ៊ីអនទៀតបងប្អូននៅម៉ាឡេចេញមកច្រកមុខដើម្បីឡើងឡានបន្តដំណើរទៅប្រទេសសិង្ហបុរីវិញម្ដងដោយសារពីប្រទេសនេះព្រំបន្ទល់ជាប់គ្នាចឹងយើងដើរលេងម្ដងបានពីប្រទេសហ្មងយើងទៅតែកន្លែងល្បីល្បីដែលគេពេញនិយមទៅហើយនេះយើងចាប់ដើមចូលដល់ទឹកដីសិង្ហបុរីហើយអូយឃើញថាក្រីនណានិយាយទៅគឺបៃតងគ្រប់កន្លែងប្រហែលជាគេមានច្បាប់ធ្វើផ្ទះឬក៏ធ្វើអផាតមិនសន្តាគារផ្សេងៗត្រូវតែដាំដើមឈើអញ្ចឹងណាជួបនៅវីដេអូក្រោយ
រូបតាំងចិញ្ចៀងស្អាតស្អាតហើយទំហំក៏ធំល្មមដែរបងប្អូនតាំងកន្លែងណាក៏ស្អាតដែរហើយមានចរន្តរូបភាពមែនទែនបងប្អូនមានតាំងតែវាសូឡូតែឯងឬមួយក៏តាំង3 in 1អញ្ចឹងណាមានដាក់នៅគ្រប់កន្លែងមានតម្រងបញ្ឈរតម្រងផ្ដេកនិយាយទៅគឺមានគ្រប់រូបភាពចង់បានឆាតមកលើឬក៏តេតងតាមលេខទូរស័ព្ទខាងក្រោម Telegram ក៏បានដែរ